សូមអនុមោទនាស្ដាប់សច្ចង្គរៈជាដកទី3ឈើអណ្ដែតទឹកប្រសើរជាងជនអកតញ្ញូព្រះសាស្តាការប្រថាប់នៅក្នុងវត្តវេលវ័នទ្រង់ប្រពសិក្ដីព្យាយាមដើម្បីផ្ដាច់ប្រជជនព្រះអង្គរបស់ព្រះទេវតតទ្រង់ត្រាប្រធម្មទេសនានេះមានពាក្យផ្ដាំថាសច្ចង្គរេវៈមាហង្សុជាការពិតដោយដែលបានឮមកដូច្នេះសិក្ដីសង្ខេបថាការពិខុសង្ឃប្រជុំគ្នាក្នុងធម្មសភាសន្ទនាគ្នាអំពីតោមិនមែនជាគុណរបស់ព្រះទេវតតថាលោកដ៏មានអាយុទាំងឡាយព្រះទេវតតមិនដឹងគុណរបស់ព្រះសាស្តានៅព្យាយាមដើម្បីផ្ដាច់ប្រជជនទៀតព្រះសាស្តាស្ដេចយាងមកត្រាស់សួរថាមនាលភិក្ខុទាំងឡាយពួកអ្នកអង្គុយប្រជុំសន្ទនាគ្នាដោយរឿងអ្វីកាលភិក្ខុទាំងឡាយក្រាបទូលឲ្យទ្រង់ជ្រាបហើយទ្រង់បានត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមែនតែក្នុងកាលឥឡូវនេះប៉ុណ្ណោះទេដែលទេវតាព្យាយាមដើម្បីសម្លាប់ព្រះតថាគតសម្បីក្នុងកាលមុនក៏ព្យាយាមហើយដូចគ្នាដូច្នោះហើយទ្រង់នាំរឿងក្នុងអតីតមកសាធកៈដូចតទៅនេះក្នុងអតីតកាលការព្រះបាទប្រមត្តតសោយរាជសម្បត្តិនៅក្នុងក្រុងពារាណសីព្រះអរហរបស់ព្រះអង្គទ្រង់ប្រណិមថាទុទ្ធកុមារទ្រង់មានសន្តានរឹងរូសអាក្រក់ប្រៀបបានដូចជាអសេរពឹសដែលត្រូវប្រហារបើមិនបានជេរមិនបានវាយនរណាហើយនឹងមិនព្រមត្រាស់ជាមួយអ្នកណាឡើយស្ដេចមិនជាទីពេញចិត្តជាទីគួភ័យខ្លាចនៃមនុស្សទាំងឡាយក្នុងនិងមនុស្សខាងក្រៅដោយធូលីខ្ទាតចូលភ្នែកនិងដោយបីសាយដកកាយដែលមករងចាំស៊ីមនុស្សថ្ងៃមួយស្ដេចប្រាថ្នានឹងលេងទឹកក្នុងទន្លេស្ដេចបានធ្វើដំណើរទៅកាន់មាត់ទន្លេព្រមទាំងបរិវារជាច្រើនខណៈនោះមហាមេឃក៏តាំងឡើងទឹះទាំងឡាយក៏ងងឹតស្ដេចត្រាស់បង្គាប់និងអ្នកបម្រើដែលជាទាសថាអើមកនាំយើងទៅងូតទឹកកណ្ដាលទន្លេនិងនាំត្រឡប់ពួកអ្នកបម្រើក៏នាំស្ដេចទៅកណ្ដាលទន្លេបានប្រឹក្សាគ្នាថាព្រះរាជាទ្រង់នឹងធ្វើអ្វីពួកយើងបានពួកយើងចូលលែងឲ្យជនអាក្រក់នេះស្លាប់ក្នុងទន្លេនេះចោលដូច្នេះហើយពោលថាមនុស្សកលកិណីចូលទៅតាមពេញចិត្តចោះហើយជួយគ្នាសង្កត់ចុះទៅក្នុងទឹកហើយក៏នាំគ្នាហែលត្រឡប់ឡើងទៅកាន់ជ្រាំងបើមាននរណាសួរថាព្រះរាជកុមារទៅណាក៏នាំគ្នាឆ្លើយថាពួកយើងមិនឃើញព្រះរាជកុមារស្ដេចកាលឃើញមេឃតាំងឡើងទើបចុះកាន់ទឹកប្រហែលជាស្ដេចមកមុនហើយពួកអាមាត្យក៏នាំគ្នាទៅកាន់ព្រះរាជដំណាក់ព្រះរាជាទ្រង់ត្រាស់សួរថាអរោះរបស់យើងទៅណាពួកអាមាត្យក្រាបទូលថាបើពិតព្រះអង្គជាសមតិទេពខ្ញុំព្រះអង្គទាំងឡាយមិនជ្រាបទេកាលមេឃតាំងឡើងពួកខ្ញុំព្រះអង្គក៏សម្គាល់ថាព្រះរាជកុមារគង់នឹងស្ដេចយាងមកមុនហើយទើបនាំគ្នាត្រឡប់មកព្រះអង្គព្រះរាជាត្រាស់បង្គាប់ឲ្យបើកទ្វារនគរស្ដេចយាងទៅដល់មាត់ទន្លេត្រាស់ថាពួកអ្នកចូលសម្លឹងមើលហើយត្រាស់បង្គាប់ឲ្យស្វែងរកមើលក្នុងទីនោះនោះមិនមាននរណាសំបីតែម្នាក់បានឃើញព្រះរាជកុមារចំណែកព្រះរាជកុមារនោះ
ក្នុងវេលាដែលមេឃងងឹតភ្លៀងធ្លាក់មកក៏អណ្ដែតតាមខ្សែទឹកក្នុងទន្លេឃើញកំណាត់ឈើមួយកំណាត់ទើបតោងកំណាត់ឈើដែលមរណភ័យគម្រាមហើយយំខ្សឹកខ្សួលអណ្ដែតទៅក៏ក្នុងកាលនោះសេដ្ឋីអ្នកក្រុងពារាណសីម្នាក់កប់ត្រប់40កោដទុកត្រង់មាត់ទន្លេព្រោះការហងហែងត្រប់ស្លាប់ទៅទើបទៅកើតជាសត្វពស់នៅលើរណ្ដៅត្រប់នៅមានសេដ្ឋីម្នាក់ទៀតកប់សម្បត្តិទុកត្រង់នោះដូចគ្នា30កោដព្រោះតែការហងហែងត្រប់ស្លាប់ទៅក៏កើតជាកណ្ដិលនៅត្រង់ទីនោះដូចគ្នាទឹកច្រោះទៅដល់ទីនៅរបស់ពស់និងកណ្ដុរទាំងពីរនោះសត្វទាំងពីរក៏ចេញមកតាមផ្លូវដែលទឹកច្រោះចូលទៅនោះឯងហែលកាត់ក្រសែទឹកទៅដល់កំណាត់ឈើដែលព្រះរាជកុមារតោងនោះផ្សេងគ្នាក៏ឡើងកាន់កំណាត់ឈើមកខាងម្នាក់ដេកនៅលើកំណាត់ឈើនោះឯងក៏ត្រង់មាត់ទន្លេនោះឯងមានដើមរកាមួយដើមកូនសេកមួយក្បាលអាស្រ័យនៅនឹងដើមរកានោះសំបីដើមរកានោះក៏ត្រូវទឹកច្រោះគល់ឲ្យរលំទៅក្នុងទន្លេកាលភ្លៀងកំពុងធ្លាក់ចុះកូនសេកមិនអាចហើរទៅបានក៏អណ្ដែតទៅតោងត្រង់ភ្នែកមួយនៃកំណាត់ឈើនោះដោយប្រការដោយពលមកនេះទើបរួមគ្នាបានជា4នាក់អណ្ដែតទៅជាមួយគ្នាក្នុងកាលនោះព្រះពោធិសត្វកើតក្នុងត្រកូលឧទ្ទិចព្រាមក្នុងដែនកាសីចម្រើនវ័យហើយបុជាអីសីសាងអាស្រមនៅត្រង់ក្បែរឆ្នេរទន្លេនោះលោកកំពុងចង្ក្រមនៅក្នុងវេលាអត្រាតបានឮសំឡេងយំប្រសិក្ដីភ័យខ្លាចរបស់ព្រះរាជកុមារក៏ត្រេះរិះថាក្នុងកាលតបដែលបរិបូរដោយមេត្តាករុណាដូចយើងមាននឹងបណ្ដោយឲ្យបរិសនេះស្លាប់មិនគួរឡើយយើងនឹងជួយគេឲ្យឡើងអំពីទឹកឲ្យគេរស់រៀនមានជីវិតហើយក៏ប្រាប់ព្រះរាជកុមារថាកុំភ័យខ្លាចឡើយដូច្នេះហើយទើបហែលកាត់ក្រសែទឹកទៅទាញកំណាត់ឈើត្រង់ចុងមកខាងមកដោយលោកមានកម្លាំងដូចដំរីសាសម្បូរដោយភាពរហ័សរហួនតែមួយរំពេចក៏មកដល់ច្រាំងឲ្យព្រះរាជកុមារຕົកលើច្រាំងកាលឃើញសត្វទាំងឡាយមានពោះជាដើមក៏ជួយនាំទៅកាន់អាស្រមបត់បង្កាត់ភ្លើងហើយគិតថាសត្វទាំងនេះទន់ខ្សោយជាងក៏ឲ្យពោះជាដើមកំដៅភ្លើងមុនឲ្យព្រះរាជកុមារកំដៅភ្លើងក្រោយធ្វើឲ្យបាត់រងាសំបីកាលនឹងឲ្យអាហារក៏ឲ្យដល់ពោះជាដើមមុនទើបនាំផ្លែឈើឲ្យព្រះរាជកុមារជាខាងក្រោយព្រះរាជកុមារទ្រង់ព្រះតម្រេះថាតបកោងនេះមិនបានរាប់អានយើងដែលជាព្រះរាជកុមារត្រឡប់ជាលើកដំកើងពួកសត្វទេរឆានទើបចងអាឃាតក្នុងព្រះពោធិសត្វតអំពីនោះកន្លងទៅបានពី3ថ្ងៃកាលព្រះរាជកុមារនិងសត្វទាំងអស់នោះមានកម្លាំងជាប្រក្រតីហើយទឹកក្នុងទន្លេក៏ស្រក់ពោះសំពះព្រះពោធិសត្វហើយពោលថាបបិទ្ធលោកម្ចាស់ដោយចម្រើនលោកម្ចាស់បានធ្វើឧបការៈយ៉ាងធំដល់ខ្ញុំឯខ្ញុំក៏មិនមែនជាអ្នកក្រលំបាកបានកប់ប្រាក់ទុក40កោដក្នុងទីឈ្មោះឯណោះកាលបើលោកម្ចាស់នឹងត្រូវការទ្រព្យខ្ញុំអាចថ្វាយទ្រព្យសម្បីទាំងអស់នោះដល់លោកម្ចាស់បានសូមលោកម្ចាស់ចូលទៅក្នុងទីនោះហើយហៅខ្ញុំថាទីខ្ជាចោះហើយក៏លាទៅចំណែកកណ្ដុល
ក៏បវារណាតបទុកយ៉ាងនោះដូចគ្នាហើយហៅខ្ញុំថាឧនៈទុរៈចោដូច្នេះហើយក៏លាទៅចំណែកសត្វសេកសំពះព្រះតបហើយពោលថាបបិទ្ធលោកម្ចាស់ខ្ញុំមិនមានទ្រព្យតែការលោកម្ចាស់នឹងត្រូវការស្រូវសាលីក្រហមក៏ទៅកាន់ទីនៅរបស់ខ្ញុំក្នុងទីឈ្មោះឯណោះហៅខ្ញុំថាសុវៈខ្ញុំអាចនឹងប្រាប់ដល់ពួកញាតឲ្យជួយនាំស្រូវសាលីក្រហមមកថ្វាយបានច្រើនសែនរទេសហើយលាទៅចំណែកព្រះរាជកុមារប្រអាក់អន់ចិត្តក្នុងធោរបស់អ្នកប្រទុមិត្តជាប់ក្នុងសន្តានគិតបានថាការដែលយើងមិនបានពោលអ្វីអ្វីធ្វើប្រងើយមិនគួរយើងនឹងសម្លាប់តបក្នុងវេលាដែលគេមករកយើងដូច្នេះហើយទើបពោលថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនកាលបើខ្ញុំតាំងនៅក្នុងរាជសម្បត្តិហើយនិមន្តទៅចោខ្ញុំនឹងទំនុកបម្រុងលោកម្ចាស់ដោយបច្ច័យ4ហើយក៏លាទៅព្រះរាជកុមារនោះស្ដេចទៅមិនយូរប៉ុន្មានក៏តាំងនៅក្នុងរាជសម្បត្តិព្រះពុទ្ធិសាស្ត្រត្រេះរេថាយើងនឹងសាក់លបងជន់ទាំងនោះដូច្នេះទើបទៅកាន់សំណាក់របស់ពុះមុនឈរក្នុងទីមិនឆ្ងាយហៅថាទីខៈត្រឹមតែមួយម៉ាត់ប៉ុណ្ណោះពុះក៏វាចេញមកសំពះព្រះពុទ្ធិសាស្ត្រពោលថាបបិទ្ធលោកម្ចាស់ដោយចម្រើនទីត្រង់នេះមានទ្រព្យ40កោដនិមន្តលោកម្ចាស់ជីករណ្ដៅកោះយកទ្រព្យទាំងអស់ទៅចោះព្រះពុទ្ធិសាស្ត្រពោលថាចូលទុកយ៉ាងនេះចោះកាលមានកិច្ចកើតឡើងក៏យើងនឹងដឹងប្រាប់ឲ្យពស់ត្រឡប់ហើយទៅកាន់សំណាក់កណ្ដុលហើយហៅសំបីកណ្ដុលក៏បដិបត្តិដូចឆ្នោតដូចគ្នាព្រះពុទ្ធិសាស្ត្រក៏ប្រាប់ឲ្យកណ្ដុលត្រឡប់ទៅកាន់សំណាក់របស់សត្វសេកហៅថាសុវៈត្រឹមតែមួយម៉ាត់ប៉ុណ្ណោះសេកក៏ហៅអំពីចុងឈើសំពះព្រះពុទ្ធិសាស្ត្រហើយសួរថាបបិទ្ធលោកម្ចាស់ខ្ញុំនឹងត្រូវទៅរកពួកញាតិរបស់ខ្ញុំឲ្យជួយនាំស្រូវសាលីដែលកើតឯងអំពីព្រៃហេមពាន្តមកថ្វាយលោកម្ចាស់ឬព្រះពុទ្ធិសាស្ត្រពោលថាកាលបើត្រូវការក៏គង់នឹងដឹងប្រាប់ឲ្យសេកត្រឡប់ទៅហើយគិតថាព្រះនេះយើងនឹងសាកល្បងព្រះរាជាទើបទៅស្នាក់នៅត្រង់ព្រះរាជាឧទ្យានព្រឹកឡើងក៏រៀបចំមារយាទរៀបរយចូលទៅកាន់ព្រះនគរដោយភិក្ខាចារវត្តក្នុងខណៈនោះព្រះរាជាអ្នកទ្រុសមិត្តអង្គនោះទ្រង់គង់លើកដំរីដែលតាក់តែងហើយធ្វើប្រតិសិនព្រះនគរដោយរាជបរិវារពួកធំឃើញព្រះពុទ្ធិសាស្ត្រអំពីចម្ងាយនោះឯងក៏ទ្រង់ព្រះតម្រេថាតបោះនេះគឺតបោះកងនោះឯងគង់បំណងនឹងនៅក្នុងសំណាក់របស់យើងទើបបានមកត្រូវឲ្យរាជបរោះកាត់ក្បាលភ្លាមភ្លាមមិនក៏បីឲ្យប្រកាសគុណដែលបានធ្វើទុកដល់យើងក្នុងកណ្ដាលមហាជនឡើយហើយទ្រង់សម្លឹងមើលរាជបរោះក្នុងការរាជបរោះទូលសួរបបិទ្ធព្រះសមតិទេពខ្ញុំព្រះអង្គទាំងឡាយត្រូវធ្វើអ្វីព្រះអង្គទើបត្រាបង្កប់ថាតបោះកងនោប្រហែលមកដើម្បីសុំអ្វីមួយយ៉ាងអំពីយើងពួកអ្នកមិនត្រូវឲ្យតបោះកាលកណីនោះឃើញយើងចាប់តបោះនោះចងស្លាប់សេកវាយបណ្ដាគ្រប់ទិសទាំង4ហើយនាំចេញពីនគរកាត់ក្បាលតបោះនោះត្រង់ផ្លូវត្រឡែងកែងយកខ្លួនដោតលើឈើអណ្ដោត
រាជាបរតទាំងនោះទទួលព្រះរាជាអង្ការហើយនាំគ្នាទៅចងព្រះពោធិសត្វជាអ្នកមិនមានកំហុសវាយបណ្ដើរគ្រប់ទិសទាំង4ហើយត្រៀមនឹងនាំទៅកាន់ផ្លូវត្រឡែងកែងព្រះពោធិសត្វមិនបានខ្សឹកខ្សួលឡើយពុកម៉ែទាំងឡាយក្នុងទីដែលត្រូវវាយគ្រប់កន្លែងយើងមិនបានតក់ស្លុតឡើយទើបបានពោលគាថានេះថាសច្ចង្គរេវមេហង្សោនរិយឯកច្ចយាឥធៈកត្ថង និព្ភវតង សិយោ អ្នកទ្វេ វេកិច្ចយោ នរោ ដោយបាន លឺមកថា ជន ពួក ខ្លះ ក្នុង លោក នេះ បាន ពោល សេចក្តី ពិត ទុក យ៉ាង នេះ ថា ឈើ អណ្ដែត ទឹក នៅ ប្រសើរ ជាង តែ បុគ្គល ពួក ខ្លះ ដែល ទ្រុះ មិត្ត មិន ប្រសើរ ឡើយបណ្ដាបទទាំងនោះបទថាសច្ចង្គរេវមេហង្សោសេចក្តីពិតដោយបានពោលមកថាសេចក្តីថាបានឮថាបណ្ឌិតទាំងឡាយពោលទុកយ៉ាងនេះមិនខុសឡើយបទថានរិយឯកច្ចយាឥធៈជន់ពួកខ្លះក្នុងលោកសេចក្តីថាបរោះដែលជាបណ្ឌិតពួកខ្លះក្នុងលោកនេះបទថាកត្ថង និព្ភវិតង សិយោឈើអណ្ដែតទឹកនៅប្រសើរជាងសេចក្តីថាបានឮថាបរោះជាបណ្ឌិតទាំងនោះដែលពោថាឈើស្ងួតដែលជាឈើស្រាលស្រាលអណ្ដែតនៅក្នុងទន្លេស្រង់ឡើងដាក់លើគោកនោះប្រសើរជាងគឺនៅល្អជាងនោះពោតាមសេចក្តីពិតប្រហេតុអ្វីព្រោះថាឈើនោះនៅជាឧបការៈដល់សេចក្តីត្រូវការក្នុងវេលាដាំស្លនៅបបរនិងបាយក៏បាននិងជាឧបការៈដល់សេចក្តីត្រូវការក្នុងការកំដៅរបស់ពពួកជនព្រោះរងាក៏បានជាឧបការៈដល់នៅសេចក្តីត្រូវការក្នុងការកំចាត់អន្តរាយដតីក៏បានបាត់ថាអ្នកទ្វេវេកច្ចយោនរោតែបុគ្គលពួកខ្លះដែលទ្រុះមិត្តមិនប្រសើរឡើយសេចក្តីថាចំណែកបុគ្គលពួកខ្លះគឺបុគ្គលទំលាយមិត្តជន់អកតញ្ញូបុគ្គលមានចិត្តបាបត្រូវក្រសែទឹកបន្សាត់ទៅត្រូវជួយទាញដៃឲ្យឡើងអំពីទន្លេបានមិនប្រសើរឡើយនេះជាសេចក្តីពិតនោះឯងយើងជួយមនុស្សចិត្តបាបនេះឲ្យមានជីវិតបានត្រឡប់ជានាំទុកមកឲ្យខ្លួនព្រះពោធិសត្វបានពោលគាថានីក្នុងទីដែលត្រូវវាយគ្រប់កន្លែងដោយប្រកាសដូច្នេះពពួកជនបានឮពាក្យជាគាថានោះលោកអ្នកជាបណ្ឌិតក្នុងចំណោមនោះនាំគ្នាពោលថាបបិទ្ធលោកអ្នកបួសដ៏ចម្រើនលោកធ្វើគុណអ្វីទុកដល់ព្រះរាជារបស់ពួកយើងឬព្រះពោធិសត្វទើបដំណើររឿងនោះហើយពោលថាយើងជាអ្នកជួយព្រះរាជាអង្គនេះចាអន្លងទឹកធំត្រឡប់ជាបាននាំទុកមកឲ្យដល់ខ្លួនយ៉ាងនេះយើងមិនបានធ្វើតាមពាក្យរបស់បណ្ឌិតអំពីកាលមុនណទៅពោលយ៉ាងនេះអ្នកព្រះនគរមានក្សត្រនិងព្រាហ្មណ៍ជាដើមស្ដាប់ពាក្យនោះហើយនាំគ្នាពោលថាព្រោះអាស្រ័យព្រះរាជាដែលជាអ្នកទ្រុះមិត្តមិនបានដឹងកម្រិតថាគុណរបស់លោកអ្នកដល់ព្រមដោយគុណអ្នកឲ្យនៅជីវិតដល់ខ្លួនយ៉ាងនេះព្រះរាជាអង្គនេះពួកយើងនឹងបាននៅសេចក្តីចម្រើនមកអំពីណាចាប់ទ្រង់ចោះដូច្នោះហើយពួកខ្លះក៏ក្រោត
ក្រោកឡើងដោយជំវិញសម្លាប់ព្រះរាជានោះឯងទាំងដែលកំពុងនៅលើកដំរីនោះឯងដោយគ្រឿងប្រហារមានកូនសរលំពេងដុំថ្មនិងដំបងជាដើមហើយចាប់ជើងទាញទម្លាក់បោះចុះទៅក្នុងគូហើយអភិសេកព្រះពោធិសត្វឲ្យគ្រងរាជជំនួសវិញចំណែកព្រះពោធិសត្វគ្រងរាជដោយធម៌ថ្ងៃមួយទ្រង់ប្ររព្ធនឹងទតដល់សត្វមានពោះជាដើមទើបស្ដេចយាងទៅកាន់ទីនៅរបស់ពោះព្រមដោយបរិវារជាច្រើនត្រាស់ហៅថាទីឃៈពោះក៏លូនចេញមកសំពះពោលថាបបិទ្ធលោកម្ចាស់ដ៏មានគុណលោកសូមនាំយកទ្រព្យនេះរបស់លោកទៅចោះព្រះរាជាទ្រង់ព្រះតម្រាស់ឲ្យអាមាត្យមកទទួលទ្រព្យ40កោដហើយស្ដេចទៅកាន់សំណាក់របស់កណ្ដុលត្រាស់ហៅថាឧបនទុរៈកណ្ដុលក៏មកសំពះហើយថ្វាយសម្បត្តិ30កោដព្រះរាជាមានព្រះតម្រាស់ឲ្យអាមាត្យទទួលទ្រព្យនោះទុកស្ដេចយាងទៅកាន់ទីនៅរបស់សត្វសេកហៅថាសុវៈសំបីសេកក៏ហៅមកក្រាបសំពះព្រះយកុលបាទទូលថាបបិទ្ធលោកអ្នកមានគុណខ្ញុំនឹងទៅនាំស្រូវសាលីមកថ្វាយព្រះរាជាត្រាស់ថាកាលនេះត្រូវការស្រូវសាលីចាំនាំមកចោលយើងមកនាំអ្នកទាំងឡាយទៅហើយទ្រង់នាំសត្វទាំង3ជាមួយត្រប់70កោដទៅកាន់ព្រះនគរស្ដេចចូលទៅកាន់ផ្ទៃព្រះរោងលើប្រាសាទឲ្យរក្សាទ្រព្យទុកត្រាបង្កប់ឲ្យធ្វើនាលមាសព្រះរាជទានទីនៅរបស់ពស់លអាងកៅផលឹកជាទីនៅរបស់កណ្ដុលសំបុកមាសជាទីនៅរបស់សត្វសេកព្រះរាជទានលាយដែលលាយដោយទឹកឃ្មុំដាក់ក្នុងចានមាសឲ្យពស់និងសេកស៊ីព្រះរាជទានអង្ករស្រូវសាលីឲ្យកណ្ដុលស៊ីរាល់ថ្ងៃទ្រង់ធ្វើបន់មានទានជាដើមអ្នកទាំង4សំបីផ្សេងគ្នាតែស្ម័គ្រស្មោះនឹងគ្នារស់នៅយ៉ាងរីករាយដរាបអស់ជីវិតលុះអស់ជីវិតហើយក៏ទៅតាមយថាកម្មព្រះសាស្តាក៏ត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមែនតែក្នុងការឥឡូវនេះប៉ុណ្ណោះទេដែលព្រះទេវតាព្យាយាមនឹងសម្លាប់តថាគតសំបីក្នុងការមុនក៏ព្យាយាមមកហើយដូចគ្នាដូច្នេះការទ្រង់នាំព្រះធម្មទេសនានេះមកសម្ដែងហើយទ្រង់បន្តអនុសន្ធិប្រជុំជាដកថាព្រះរាជាដែលកាចអាក្រក់ក្នុងការនោះបានមកជាទេវតាក្នុងការឥឡូវនេះពស់ក្នុងកាលនោះបានមកជាសរិបុត្រក្នុងកាលឥឡូវនេះកណ្ដុលក្នុងកាលនោះបានមកជាមុខលានក្នុងកាលឥឡូវនេះសេកក្នុងកាលនោះបានមកជាអនន្តក្នុងកាលឥឡូវនេះធម្មរាជាដែលសោយរាជក្នុងខាងក្រោយក្នុងកាលនោះបានមកជាតថាគតនេះឯងចប់សច្ចង្គរៈជាដកទី3សូមអនុមោទនា